កត្រឹមយប់ថ្ងៃទី25ខែមិថុនាឆ្នាំ2022ក្រសួងសុខាភិបាលនិងក្រសួងការពិជាតិបានចាត់វាសាំងការពារជំងឺកូវីដ -19 ជូនដល់មន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន15,78,410នាក់ ក្នុងនោះរូមមាន1អាយុចាប់ពី18ឆ្នាំឡើងមានចំនួន10លៀន325,595នាក់ពីអាយុចាប់ពី12ឆ្នាំដល់18ឆ្នាំមានចំនួន1លៀន843,370នាក់3អាយុចាប់ពី6ឆ្នាំដល់12ឆ្នាំមានចំនួន2លៀន75,607នាក់4អាយុ5ឆ្នាំមានចំនួន49,313នាក់5អាយុ3ឆ្នាំដល់5ឆ្នាំមានចំនួន 423, 1525នាក់ដោយឡែកសម្រាប់អ្នកបានចាក់ដូសទី3មានចំនួន9លាន435,373នាក់ដូសទី4មានចំនួន2លាន857,589នាក់ដូសទី5មានចំនួន2,613,399នាក់នេះបើយោងតាមរបាយការណ៍ផ្លូវការពីក្រសួងសុខាភិបាលដែលបង្ហាញ pandemi fresh new ទៅទូទាំង